សួស្តីថ្ងៃនេះយើងនឹងជួបជាមួយលំហាត់ថ្មីគឺលំហាត់ចំនួនកំ plext ដែលដកស្រង់ចេញពីការប្រឡងបាក់ឌុបការឆ្នាំ2013ជាងលំហាត់នេះគេឲ្យចំនួនកំ plext A ស្មើនឹង2ឬ3ដក2 E និង B ស្មើនឹងដកឬ2បូក E ឬ2អញ្ចឹងចំនួនដែលគេសួរគឺមាន2ទី1គេឲ្យសរសេរកន្សោមសិតដែលស្មើនឹង A ការ៉េបូក B ការ៉េបូក4ដង A E បូកឬ2 B ឬ2 B ជាតម្រងពីគណិតហើយចំណុចទី2គេឲ្យសរសេរ A B និង A គុណ B ជាតម្រងត្រីកោណមាត្រអញ្ចឹងគេចំពោះសំណួរទី1គេចង់បានកន្សោមនេះជាតម្រងពីគណិតអញ្ចឹងកន្សោមសិតនេះយើងអាចគណនាបានដល់យើងឈ្នោះនៅតម្លៃ A តម្លៃ B ចូលនៅក្នុងទៅយើងនឹងឃើញអញ្ចឹងចំពោះដំណោះស្រាយយើងសរសេរសិតទី1ស្មើនឹងA ការ៉េបូកឲ្យ B ការ៉េបូកឲ្យ 4AE បូកឲ្យឬ 2B អញ្ចឹងងាយទេយើងចង់សរសេរកសោមនេះជាចំនួន2គណិតយើងយក A ហើយ B មកចំនួនព្រោះ A B យើងរង2គណិតស្រាប់ចឹង A យើងស្មើ2ឬ3ឬ3ដល់ 2E អញ្ចឹងយើងអាចសរសេរថាស្មើនឹងA ការ៉េយើងអាចចំនួន A មក2ឬ3ដល់ PE ទាំងអស់ការ៉េបូកឲ្យ B B ការ៉េ B ការ៉េយើងគឺបានដល់ឬ2បូកឲ្យ E ឬ2ទាំងអស់ការ៉េហើយបូក4ដង A គុណឲ្យ E ចឹង A យើងវា2ឬ3ដល់ PE កតាឲ្យអីគេ E ដដែលបូកឲ្យឬ2 B B យើងគឺដល់ឬ2បូក E ឬ2អញ្ចឹងកសោមនេះយើងគាត់ថាពលាតវាមកយើងពលាតវាតាមរូបមុនមកយើងនឹងចេញជាទម្រង់ពីគណិតដែរទូទាត់វាអាចស្អីថាស្មើនឹងអញ្ចឹងចំណុចនេះយើងជួសទៅបំបែកទៅ2ឬ3ដក2 e ទាំងអស់ការ៉េវារៀងអានឹង b ទាំងអស់ការ៉េវាស្មើនឹង a ការ៉េវាមិន2ឬ3ទាំងអស់ការ៉េដក2ដង a b a យើង2ឬ3 b b យើងហ្មង2 e មកឲ្យអីគេ b ការ៉េ 2e ទាំងអស់ការ៉េអញ្ចឹងមកកសោមនេះវាចេញអីគេអានៅ b ទាំងអស់ការ៉េតោះបូកបូកនៅនេះយើងពលាតមកវា a b វាត្រូវដកឬ2ទាំងអស់ការ៉េបូក2ដង a a យើងគឺដកឬ2 b យើងE ឬ2បូកឲ្យ B ការ៉េ B ការ៉េចឹង E ឬ2ទាំងអស់ការ៉េហើយបន្ទាប់មកបូក4ដងអានេះទៅយើងពលាតបូកហើយយើងអាចគុណបញ្ចូលទៅវា4 2ដង8ឬ3អានេះ E ចូលវា E ដែរដក4 2ដង8 E គុណ E វាត្រូវ E ការ៉េអ៊ីការ៉េបូកឲ្យតានេះយើងបូកដកយើងគុណគ្នាទៅវាដកឬ2ទាំងអស់ការ៉េបូកឬ2ការ៉េអ៊ីអញ្ចឹងក្រោយពីយើងពលាតអស់ទៅគណនាទៅកសោមទាំងមូលហ្នឹងគឺចេញលទ្ធផលមកគឺស្មើនឹង14ដល់ PE នេះខ្ញុំកាត់បន្តិចណាដោយសារប្រហែលទីនេះយើងចេះគណនាវាអត់បញ្ហាលេខប៉ុណ្ណឹងអញ្ចឹងយើងឃើញណាឃើញកន្សោមសិតរបស់យើងគឺមិនស្មើនឹង14ដល់ PE ដែរ14ដល់ PE នេះគឺជាទម្រង់ពេជ្រគណិតអញ្ចឹងចំណុចទី1នេះគឺត្រូវបានបកស្រាយដល់ចូលចំណុចទី2គេឲ្យសរសេរ A
B និង A គុណ B ជាទម្រង់ត្រីកោណមាត្រអញ្ចឹងដើម្បីបានវាទម្រង់ត្រីកោណមាត្រយើងយក A នេះដែលមានកន្សោមពីរកណិតហើយ B កន្សោមពីរកណិតយកបំបែងជាទម្រង់ត្រីកោណមាត្រអញ្ចឹងយើងមាន A យើងមិនមែននេះចូលចំណុចទី2ចំណុចទី2គឺយើងសរសេរវា A B និង A គុណ B ជាទម្រង់ត្រីកោណមាត្រទម្រង់ត្រីកោណមាត្រយើងមាន A យើងស្មើមិនស្មើនឹង2ឬ3ដល់ i PE អញ្ចឹងទម្រង់ត្រីកោណមាត្រជាទូទៅយើងប្រើជារៀងមិនរៀងរបស់វាជាទូទៅរៀងអីគេទម្រង់ត្រីកោណមាត្រសិតស្មើនឹង a cos alpha + e ស្នេហ៍នឹងមុំ alpha អញ្ចឹងអ្វីដែលយើងត្រូវយើងបំបែកកសោម a នេះខ្ញុំកំផ្លិច a នេះឲ្យទៅជារៀង a cos alpha + e sin alpha អញ្ចឹងយើងអាចបំបែកនេះមកយើងមាន a ស្មើនឹង2ឬ3ដល់ PE អញ្ចឹងជាទូទៅ sin alpha ឬ cos alpha ទម្រង់ត្រីកោណមាត្រងាយយើងអាចបំលែងកសោមនេះដល់យើងចាប់4ជាកតាមកនេះវាត្រូវនៅឬ3លើតែមកលើ2ព្រោះយើងគុណមកចូលវិញទៅវាបាន2ឬ3វិញដល់ឲ្យយក4ជាកតានេះសល់1លើ2 E អញ្ចឹងយើងបានណាបើយើងគុណមកចូលវិញ2ឬ3ដល់ PE អញ្ចឹងឬ3លើ2តើត្រូវនឹងកូសប៉ុន្មានsin ប៉ុន្មានដែលត្រូវនឹងដល់1លើ2ជាងមានតម្លៃមុំមួយគឺយើងអាចនិយាយថាស្មើនឹង4កូសនៃដល់ pi លើ6តបមកយើងបូកនឹង e សនិសនៃដល់2លើ6 pi ឬយើងហៅថា pi ហ្នឹងអញ្ចឹងកូសនៃដល់ pi លើ6គឺស្មើឬ3លើ2ហើយ sin នៃដល់ pi លើ6វាចេញដល់មកខាវអញ្ចឹងវា1លើ2អញ្ចឹងយើងបាន a យើងអេបានជាទម្រង់គេនេះគឺទម្រង់ត្រីកោណមាត្រអញ្ចឹងយើងចូលដល់ b ម្ដង b យើងស្មើនឹងដកឬ2បូក e ឬ2អានេះដល់ប្រធានយើងពីលើអញ្ចឹងយើងអាចសរសេរចាប់បានជាកតាយើងអាចចាប់2ជាកតាមកមានសត្វដកឬ2លើ2បូកឲ្យឬ2លើ2 e អញ្ចឹងយើងគន់បញ្ចូលទៅវាដកឬ2ឬ2វិញអញ្ចឹងតើកូសប្រមាណស្មើដល់ឬ2លើ2ហើយនឹងស៊ីនប្រមាណស្មើឬ2លើ2អញ្ចឹងយើងមានមុំមួយដែលកូសវាគឺស្មើប្រមាណឬដល់ឬ2លើ2បើយើងអាចសរសេរអញ្ចឹងក៏បានដែរយើងអាចសរសេរថាដកកូសផាយលើ4បូកអេសនេះនៃផាយលើ4យើងសរសេរចេះសិនមកដើម្បីងាយអញ្ចឹងកូសផាយលើ4ឬស្មើឬ2ទៅ2ស៊ីនផាយ4ឬ2ទៅ2ដូចគ្នាអញ្ចឹងអ្នកដកនេះនៅដដែលអញ្ចឹងយើងរុញសញ្ញាដកចូលទៅឬក៏យើងប្រើមុំយ៉ាងម៉េចដើម្បីបំបែកវាឲ្យចេញជាទម្រង់នេះបូកទាំងអស់អញ្ចឹងយើងអាចសរសេរថា2កូសនៃ3លើ4បូក e សនេះនៃ3 2លើ4អញ្ចឹងកន្លែងនេះសង្កេតថាគ្នាយើងអាចបំបែកបានយើងចេះបំបែកអញ្ចឹងកូសនៃ3 2 4គឺស្មើដកកូស2 4ឬស្មើដកឬ2 2ហើយ sin នៃ3 2 4គឺស្មើឬ2 2អញ្ចឹង b របស់យើងត្រូវបានរកឃើញហ៎អញ្ចឹង a 1 b 1ចេញជាទម្រង់អីគេតែកូនមានហើយអញ្ចឹងចំណុចបន្ទាប់គឺយើងរកអីគេគឺយើងរកនេះ AB ចំណុចតែកូនមានអញ្ចឹងនាំឲ្យ AB យើងស្មើអីអញ្ចឹងកាលណាទម្រង់តែកូនមាននេះផលគុណគឺយើងប្រើអីគេរូបមុនអីគេកាលណាផលគុណគឺយើងប្រើរូបមុនផលបុកមុំអញ្ចឹងយើងមាន A យើងហ្មង A យើង4 c
cô này đọ pi lơ bổ mối bầu ế sinh này đọ pi lơ bổ mối này á con nắng bề bề dân cư này pi cô này bay pi lơ bốn bầu ế sinh này mến sinh này bay pi lơ bốn អញ្ចឹងផលគុណជំនួនកំផ្លិចគឺយើងប្រើម៉េចកាលណាវាចូលរៀងហើយយើងយកមុំបូកចូលគ្នាមកគឺ bảy đá hai anh ấy phản bố với cô này mùng pi bầu được nha đó cô này mán bay pi lệ buôn nhân xe về chỉ miền nó muốn mất đỏ mán pi lơ bầm mối bố ý xin này này được nha bay pi lệ buôn đỏ pi lơ bầm mối được nha mà chẳng cái sau này dương dương pi lơ bầm mối mà chúng ta sẽ hỏi sản tích pi để sản bị kiên pi chẳng một bạn sản tích pi lơ bầm mối chẳng dương tu tuột mó á cô này bé sma nằng bầm bấy câu này là đi chân tìm đầu địa bài như luôn mà đọc đọc pi rồi cả thì tao sẽ coi chân tìm đầu tao sẽ coi pi lơ đọc pi bố ý sinh nhật này bấm pi lơ đọc pi nhé chẳng chương ba này a b a còn b mà chữ cứ mà bấm bảy câu không pi lơ đọc pi nên bộ vậy xin đi tìm papi lên đọc pi chính ní kia tùm rộng tay con miệt nha con lại bề chính trả lời dưới thập bán đọc sài ok ao con xem ra video hay dương đừng bật thay mê điên thay mê tiện xôm cho room like nâng share video này tặng ọc nha nó là page riêng cần đọc chia 8 internet tạo khả nghiệm chẳng ổn chụp khả nghiệm